ចេនឡាវលើកនេះផែនការបង្កើនប្រសិទ្ធភាពថ្មអាចឈានដល់កម្រិត A បានក៏ត្រូវអរគុណលោកដែរអញ្ចឹងបាយថ្ងៃត្រង់ថ្ងៃនេះខ្ញុំជាអ្នកប៉ាវ ហើយយើងធំឡើងជាមួយគ្នាតាំងពីតូចកុំគិតច្រើនអីម្យ៉ាងវិញទៀតនេះគឺជាលទ្ធផលនៃការខិតខំប្រឹងប្រែងពេញមួយឆ្នាំរបស់នាងដែរខ្ញុំក៏មិនបានជួយអ្វីច្រើនដែរ អូដល់វេនពួកយើងហើយ តើនេះជាក្លិនស្អីហ្នឹងពិបាកហិតណាស់រថភ្លើងកាចាស់នេះសម្រាប់ឲ្យមនុស្សជិះមែនទេបង្ខំឲ្យខ្ញុំមកធ្វើការទេប៉ាខ្ញុំពិតជាឈួតមែន អ្នកប្រធំសូមជ័យសូមជើញ តើលោកកំពុងធ្វើអ្វីហ្នឹងតើលោកមិនចេះតម្រង់ជួរឲ្យបានត្រឹមត្រូវទេមែនទេ ហេតុអ្វីបានជាខ្ញុំត្រូវមកតម្រង់ជួរជាមួយមនុស្សធំក្លិនស្អុយដូចជាពួកឯង តើនិយាយបែបណា សម្រាប់ខ្ញុំខ្ញុំចូលចិត្តនិយាយបែបនេះឯងកែមិនបានទេហើយក៏មិនចង់កែដែរ ខ្ញុំសូមពមៀនអ្នកនេះមិនមែនជាមនុស្សដែលងាយនឹងបៀតបៀននោះទេនេះគឺជាកូនស្រីច្បងនៃត្រកូលហ៊ូជាត្បូងពេជ្រនៅក្នុងវ៉ាន់សាននៅទីក្រុងចាំងឆេងគ្មាននរណាម្នាក់ហ៊ានតទល់ជាមួយនាងឡើយ។